ជនជាតិចិនម្នាក់ប៉ុនប៉ងលុតសម្រាប់ខ្លួនតែត្រូវសមត្ថកិច្ចជួយសង្គ្រោះបានទាន់ពេលមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងខណៈមានបរិយាជនជាតិចិនម្នាក់បានឡើងទៅលើអគារមួយកន្លែងប៉ុនប៉ងលុតសម្រាប់ខ្លួនតែត្រូវបានកម្លាំងជំនាញនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញយករថយន្តពន្លត់អគ្គិភ័យមានដងសន្ទូចវែងមកជួយសង្គ្រោះទាន់ពេលវេលាហេតុការណ៍ភ្ញាក់ផ្អើលខាងលើកនេះបានកើតឡើងកាលពីវេលាម៉ោង 11:30 នាទីយប់នៅថ្ងៃទី 14 ខែកក្កដាឆ្នាំ 2026 ស្ថិតនៅក្នុងសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញបើតាមប្រភពព័ត៌មានពីប្រជាពលរដ្ឋដែលនៅកន្លែងកើតហេតុបានឲ្យដឹងថានៅមុនពេលកើតហេតុពួកគេបានឃើញបរិសុទ្ធដែលជាជនជាតិចិនមួយរូបនោះបានដើរចេញពីបន្ទប់នៅក្នុងអគារកើតហេតុខាងលើរួចក៏មកឈរស្រែកតែម្នាក់ឯងនៅក្បែរច្រកមាត់បង្អួចនៅពេលដែលឃើញដូច្នោះប្រជាពលរដ្ឋក៏បាននាំគ្នារាយការណ៍ទៅកាន់សមត្ថកិច្ចមូលដ្ឋានឲ្យចុះមកជួយអន្តរាគមន៍ភ្លាមៗក្រោយពេលដែលសមត្ថកិច្ចមូលដ្ឋានបានចុះមកដល់ហើយក៏បានតាក់ទងទៅកាន់កម្លាំងជំនាញបង្ការពន្លត់អគ្គិភ័យនិងសង្គ្រោះនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញសូមបញ្ចេញរថយន្តពន្លត់អគ្គិភ័យដែលមានកញ្ច្រែងនិងដងស្ទូចវែងដើម្បីយកមកជួយជនជាតិចិនរូបនោះហើយបន្ទាប់មកក៏បានជួយដាក់ជនជាតិចិននោះមកក្រោមដោយសុវត្ថិភាពនិងដឹកតាមរថយន្តសាមួយយកទៅសង្គ្រោះបន្ទាន់ភ្លាមៗផងដែរក្រសួងបរិស្ថានបានរកឃើញក្រុមហ៊ុន2នៅរាជធានីភ្នំពេញបានបញ្ចេញសំណល់ដែលប៉ះពាល់ដល់បរិស្ថាននិងអនុវត្តវិធានការច្បាប់ឲ្យបានត្រឹមត្រូវដើម្បីការពារបរិស្ថាននិងលើកកម្ពស់សុខភាពសាធារណៈក្រុមការងារអធិការកិច្ចនៃអគ្គនាយកដ្ឋានគាំពារបរិស្ថានដែលដឹកនាំដោយលោកជូថុលអនុប្រធាននាយកដ្ឋាននៅថ្ងៃទី 14 ខែកក្កដាឆ្នាំ 2026 បានចូលរួមជាមួយនឹងមន្ត្រីជំនាញមន្ទីរបរិស្ថានរាជធានីភ្នំពេញនិងបានចុះត្រួតពិនិត្យការបំពុលបរិស្ថានបង្កឡើងដោយក្រុមហ៊ុន XSLJ Cambodia Garment Co Ltd និងក្រុមហ៊ុនយន្តឈាន Garment Co Ltd ដែលមានទីតាំងស្ថិតនៅក្នុងភូមិឫស្សីសង្កាត់ស្ទឹងមានជ័យ2ខណ្ឌមានជ័យរាជធានីភ្នំពេញក្រុមការងារបានរកឃើញថាក្រុមហ៊ុន XSLJ Cambodia Garment Co Ltd គឺជាប្រភេទរោងចក្រកាត់ដេរសម្លៀកបំពាក់បានធ្វើការដុតកំទេចក្រណាត់នៅក្នុងឡទី1ប្រមាណជា100បាវនៅក្នុងមួយថ្ងៃដែលស្មើនឹង30គីឡូក្រាមនៅក្នុងមួយបាវនិងក្នុងឡទី2បានដុតអស់ចំនួន10ទៅ15ម៉ែត្រគូបនៅក្នុងមួយថ្ងៃនិងបានប្រើប្រាស់ប្រេងម៉ាស៊ូតសម្រាប់បង្កើនចំហបើទោះបីជាក្រុមហ៊ុនមានបំពាក់តម្រងចម្រោះផ្សែងប៉ុន្តែសក្តានុពលប្រភពបំពុលត្រូវបានត្រួតពិនិត្យជាបឋមរកឃើញថាគុណភាពខ្យល់ចេញពីបំពង់ផ្សែងឡចំហាយឃើញថាលទ្ធផលលើសកម្រិតស្តង់ដារដែលលើពីនេះក្រុមហ៊ុនក៏បានរៀបចំឲ្យមានកិច្ចសន្យាការពារបរិស្ថានប៉ុន្តែពុំមានលិខិតអនុញ្ញាតបញ្ចេញសំណល់នៅឡើយនោះទេនៅក្នុងថ្ងៃជាមួយគ្នានេះដែរក្រុមហ៊ុនយន្តឈាន Garment Co Ltd ជាប្រភេទសេវាកាត់ដេរសម្លៀកបំពាក់ក៏ត្រូវបានក្រុមការងារបានពិនិត្យឃើញថាក្រុមហ៊ុនបានប្រើប្រាស់កំទេចក្រណាត់បង់កាត់ភ្លើងនៅក្នុងឡចំហាយប្រហែល10គីឡូក្រាមនៅក្នុងមួយថ្ងៃដែលឡចំហាយជាប្រភេទឡធម្មតាពុំមានបំពាក់ប្រព័ន្ធចម្រោះសម្រាប់សម្អាតផ្សែងនោះទេក្រុមការងារបានធ្វើការត្រួតពិនិត្យគុណភាពខ្យល់ចេញពីបំពង់ផ្សែងឡចំហាយបឋមឃើញថាលទ្ធផលលើសកម្រិតស្តង់ដារដែលក្រុមហ៊ុននេះក៏មិនបានអនុវត្តច្បាប់ឲ្យបានត្រឹមត្រូវដោយមិនបានរៀបចំនៅកិច្ចសន្យាការពារបរិស្ថាននិងលិខិតអនុញ្ញាតបញ្ចេញសំណល់ពាក់ព័ន្ធនោះទេនៅចំពោះមុខក្រសួងបរិស្ថានបានចាត់វិធានការចំពោះក្រុមហ៊ុនទាំងពីរយោងទៅតាមក្រមបរិស្ថានធនធានធម្មជាតិមាត្រា161មាត្រា173និងមាត្រា668និងអនុក្រឹត្យលេខ42ស្តីពីការត្រួតពិនិត្យការបំពុលខ្យល់ជាមួយគ្នានេះក្រសួងបរិស្ថានតម្រូវឲ្យក្រុមហ៊ុនត្រូវទទួលរងពិន័យអន្តរការនិងត្រូវផ្ដល់សំណងផលប៉ះពាល់សុខភាពសាធារណៈនិងការខូចខាតបរិស្ថានតាមការវិតម្លៃជាក់ស្ដែងពីមន្ត្រីជំនាញជាមួយគ្នានេះក្រុមហ៊ុនត្រូវបញ្ឈប់ការដុតកំទេចកំណាត់នៅក្នុងឡចំហាយជាបន្ទាន់និងត្រូវបំពាក់ប្រព័ន្ធសម្អាតផ្សែងចេញពីឡចំហាយឲ្យបានត្រឹមត្រូវនិងអនុលោមទៅតាមស្តង់ដារកំណត់ក្រសួងបរិស្ថានបានតម្រូវឲ្យក្រុមហ៊ុនត្រូវរៀបចំកិច្ចសន្យាការពារបរិស្ថានដាក់ជូនក្រសួងបរិស្ថានពិនិត្យនិងផ្ដល់យោបល់និងត្រូវស្នើសុំលិខិតអនុញ្ញាតបញ្ចេញសំណុំពាក់ព័ន្ធពីក្រសួងបរិស្ថាន